បាទស្ដីបងប្អូនទាំងគ្នាឥឡូវមកមើលពីឧបករណ៍ខ្ញុំឆ្នៃណានេះចង់ដឹងថាខ្ញុំឆ្នៃវាពីអីឆ្នៃវាធ្វើអីអាហ្នឹងយើងឆ្នៃវាសម្រាប់តែពេលយើងអត់បាច់ដាក់ទឹករត់អីចឹងណាហើយក៏មិនបាច់ដាក់អាងខ្ពស់ខ្ពស់ទិញ stand ខ្ញុំមកដាក់ខ្ពស់ដែរនេះអាហ្នឹងគឺខ្ញុំទឹកវាយកមកចេញពីអាងទឹកអានេះយើងប្រើសម្រាប់ solar នេះបងប្អូននេះនេះដុំពីព្រោះអានេះសារតែអឺឆ្នៃដាក់នេះនេះអានេះគឺយើងឆ្នៃដាក់ខ្លួនឯងទេហ្នឹងគឺភ្លើង solar យ៉ាងនេះអស់ភ្លើងហើយយើងអាចបញ្ចូលវាបាននេះនេះមិនរុនបញ្ចូលនេះអានេះប្រើ solar នេះពេលអានេះយើងប្រើសម្រាប់យើងចូលបន្ទប់ទឹកយើងលាងធម្មតាយើងប្រើម៉ូទ័រប៉ុណ្ណឹងគឺបានហើយយើងមិនបាច់ចាំតទឹករត់ឲ្យយើងបាក់បងលុយគេក៏បានដែរនេះសម្រាប់តែយើងមិនបាច់អឺចង់ប្រើទឹកគេអីចឹងណាតោះចង់មិនដឹងថាទឹកវាច្រើនប៉ុណ្ណាគេបាញ់ខ្លាំងប៉ុណ្ណាតែយើងលាងចានណាណាចាំពេលអានេះខ្ញុំប្រាប់តាមក្រោយចង់ថាទឹកវាខ្លាំងក៏អត់នេះអានេះអាទៅលាងចានមិញនេះគេថាទឹកវាអីមែនទេយើងប្រើបានមកអីខ្ញុំប្រើរយៈពេល1ឆ្នាំជាងអត់មានបញ្ហាអីទេអានេះគឺកង់តាវាបាត់បើកអានេះឆ្នៃបាត់បើកនេះអាហ្នឹងអាមិញនេះអានេះសម្រាប់អានេះវាអត់មានក្បាល auto ទេបាទយើងចូលបន្ទប់ទឹកវាមាន auto ទេនេះចង់និយាយថាអានេះម៉ូទ័របាញ់ថ្នាំទៅបាញ់ថ្នាំស្រូវយើងយកមកឆ្នៃវាបើចង់ដឹងថា solar វាប៉ុន្មានតោះនេះ solar វាទៅតឹង3ទឹកបដោយ4ទឹកយើងប្រើវា2គ្រាប់ប្រើរយៈពេល1ឆ្នាំអត់មានបញ្ហាអីទេតែនេះទឹកយើងប្រើអាម៉ូទ័រតូចមិញម៉ូទ័រ auto យើងប្រើវាទឹកវាខ្លាំងគួរសមเลย OK អានេះស្រួលត្រង់ថាយើងមិនបាច់ដាក់អាងនៅខ្ពស់ទេគ្រាន់តែយើងឆ្នៃម៉ូទ័រដាក់ដូចខ្ញុំអញ្ចឹងបានចាប់អារម្មណ៍អាចឆ្នៃបានអ្នកនរម៉ូទ័រវានៅផ្សារមានទៅបាញ់ថ្នាំស្រូវយើងយកវាមកកែមកឆ្នៃមកឧបករណ៍ខ្ញុំឆ្នៃអស់នេះអាពិលនេះតំឆ្នៃហើយអ្នកនេះថ្ងៃពីតយោយើងប្រើថ្មស្វានយើងណាយើងចេះឆ្នៃចេះឆ្នៃប្រើដែរនេះអានេះកន្លែងដូចវាបើកអស់កង់តាក់ភ្លឺអានេះម៉ូទ័រយើងឆ្នៃហ្នឹងឧបករណ៍ឆ្នៃហ្នឹងអានេះម៉ូទ័រ auto ធំមានដូចគ្នាមិនថាយើងអត់ប្រើវាស៊ីភ្លើងធំពេកស៊ីភ្លើងខ្លាំងយើងប្រើអាតិចតួចចឹងមកហើយយើងប្រើភ្លើង solar មើលទៅរៀងញ៉ៃញ៉ៃបន្តិចមិនថាបើយើងប្រើវាយើងចេះស្គាល់ភ្លើងវាដែរយើងប្រើវាបានអានេះភ្លើងវា12វ៉ុលម៉ូទ័រ5ហ៊ុនទាំងពីរអានេះភ្លើង12វ៉ុលប្រើភ្លើង12វ៉ុលបងនេះដូចគ្នាទៅនេះប៉ិនគ្នា5ហ៊ុនដូចគ្នាអានេះគឺផ្ទាំងឆ្នៃចាប់ជាមួយ solar ហ្នឹងឯងថ្មវាក្នុងហ្នឹងមាន3គ្រាប់ទេតែប្រើវា1ឆ្នាំជាងវាអត់មានបញ្ហាអីទេអេមមែនទេឧស្សាហ៍ខ្ញុំធ្វើវាយូរដែរប៉ុន្តែខ្ញុំទៅធ្វើវីដេអូអញ្ចឹងណាអាចឆ្នៃតាមខ្ញុំបានណាខ្ញុំទៅបាក់ដួងចាញ់លីស្នូរឿងតាំងតិចបាទវីដេអូខ្ញុំមានប៉ុណ្្នឹងឯង។